គូសកអីចឹងគួរយកប្រពន្ធឆ្នាំណាដែលយកមកឲ្យជួយរកស៊ីយើងមិនពឹងកម្លាំងយើងឈាមរបស់យើងណាបាទចឹងលោកអ្នកចាំស្ដាប់មើលថាតើនៅក្នុងឆ្នាំទាំងអស់ហ្នឹងមានឆ្នាំយើងដែរអត់ម៉ែដែរជាភរិយាហ្នឹងបាទហើយអ្វីដែលខ្ញុំបានលើកឡើងមកហ្នឹងគឺមិនមែនទាំងអស់ទេគឺវាមានលក្ខខណ្ឌមួយចំនួនបាទប៉ុន្តែភាគច្រើនណាបាទភាគច្រើនគឺវាបែបហ្នឹងចឹងខ្ញុំយកមកនិយាយនេះគឺនិយាយក្នុងន័យភាគច្រើនមិនមែននិយាយក្នុងន័យភាគតិចទេចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំហ្នឹងសូមលោកអ្នកស្ដាប់បាទសូមលោកអ្នកស្ដាប់មើលតើយើងគួរយកប្រពន្ធឆ្នាំណាយើងគួរយកប្រពន្ធឆ្នាំណាដែលត្រូវយើងដែលជួយឲ្យយើងនឹងបានរីកចម្រើនណាបាទគេថាសំឡោឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារភរិយាអញ្ចឹងកាលណាតែភរិយាល្អចេះទុកចេះដាក់គឺគ្រួសារនឹងរុងរឿងរីកចម្រើនហើយប៉ុន្តែបើសិនជាភរិយានឹងមិនចេះទុកមិនចេះដាក់គេហៅថាកជិលធ្លុះកជិលធ្លុះគឺគ្រួសារនឹងក៏អន្តរាយដែរទោះបីជាប្រុសនឹងប្រកែរស៊ីប៉ុណ្ណាទោះបីជាប្រុសនឹងប្រឹងរកប៉ុណ្ណាក៏មិនឈ្នះការបំផ្លាញរបស់ភរិយាដែរពីព្រោះប្រពន្ធគឺជាអ្នកទុកជាអ្នកដាក់អញ្ចឹងគឺត្រូវតែរកប្រពន្ធណាដែលចេះទុកចេះដាក់បាទចេះទុកចេះដាក់ណាហើយត្រូវរកប្រពន្ធដែលចិត្តបានបាទមិនមែនចេះតែទុកចេះតែដាក់ហើយចិត្តមិនបានបងប្អូនខាងប្តីខំរកលុយឲ្យទាំង10000ទាំង10000ហើយដល់ពេលដែលបងប្អូនខាងប្តីអត់ឲ្យអញ្ចឹងអត់បានទេបាទហើយផ្ដាំតឲ្យប្រុសទាំងអស់ក៏អញ្ចឹងដែរចេះរកលុយកុំខ្លាចប្រពន្ធមិនមែនថាមិនឲ្យខ្លាចទេប៉ុន្តែខ្លាចប្រពន្ធនឹងបានន័យថានៅក្នុងករណីមួយចំនួននឹងឧទាហរណ៍ថាយើងត្រូវយកលុយទៅជួយបងប្អូនយើងត្រូវទៅយកលុយទៅជួយឪពុកម្ដាយយើងយើងត្រូវយកលុយទៅធ្វើអីមួយដែលជាកម្លាំងញើសឈាមរបស់យើងយើងកុំខ្លាចដោយសារកាលណាតែខ្លាចធ្វើឲ្យម៉ែយើងបកកើតនៅផ្ទះនោះអត់មានបាយស៊ីបាទអ្នកខ្លះខ្លួនឯងមានបានណារីកចម្រើនណាប៉ុន្តែម៉ែនៅផ្ទះរកផ្ទះល្អនៅមិនឃើញទេវេទនារកខោអាវថ្មីនៅមិនឃើញទេព្រោះកូនអត់គិតអញ្ចឹងណាបាទគិតថ្លឹងអត់ស្មើអញ្ចឹងទៅក៏ខ្ញុំចង់ឲ្យបងប្អូនកូនក្មួយដែលជាស្ត្រីក៏ដោយជាបុរសក៏ដោយត្រូវបើកចិត្តឲ្យទូលាយហើយយើងក៏ស្រឡាញ់គ្នាទាំងអស់គ្នាទៅអញ្ចឹងឥឡូវនេះយើងត្រឡប់មកវិញកាន់ប្រធានបទរបស់យើងគឺខ្ញុំសូមលើកឡើងអំពីថាតើយើងគួររើសប្រពន្ធឆ្នាំណាដែលនាំឲ្យគ្រួសាររីកចម្រើនអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងរឿងគ្រួសារប្តីប្រពន្ធគឺជាកោសិកាសំខាន់ណាអ្នកទាំងពីរហ្នឹងអត់អាចខ្វះមួយណាបានទេប្តីប្រឹងប្រែងព្យាយាមរកស៊ីប៉ុន្តែចំប្រពន្ធដែលជាស្រីកជិលធ្លុះជានារីមិនល្អគឺគ្រួសារហ្នឹងក៏អត់រីកចម្រើនមានបានទៅដែរហើយប្រសិនបើនារីនោះចេះទុកចេះដាក់ប៉ុន្តែចំប្តីដែលមិនបានការជាប្តីដែលចោលម្សៀតក៏មិនឲ្យគ្រួសារនឹងបានរីកចម្រើនបានទៅដែរប្រពន្ធចេះទុកចេះដាក់ប៉ុន្តែប្តីលេងល្បែងប្រពន្ធចេះទុកចេះដាក់ប្តីដើរតែផឹកយកប្រលប់ហ៎ប្រពន្ធចេះទុកចេះដាក់ឲ្យប្តីអត់ចេះរស៊ីអីណាមួយជ្រៅទៅមិនឆ្រៃព្រលឹមឡើងបោសផ្ទះព្រលឹមឡើងលាងចានព្រលឹមឡើងជូតផ្ទះហ្នឹងអត់គិតរស៊ីអីអាហ្នឹងក៏គ្រួសារមិនសូវបានកាក់កបរីកចម្រើនទៅដែរអញ្ចឹងគឺការជ្រើសរើសគ្រួសារនីមួយៗគឺសំខាន់ណាស់ហើយយើងក៏ត្រូវជួយគ្នាដែរពេលខ្លះគេថាមកពីយើងឯងដែលបដែបដោយយើងអត់តាំងចិត្តបាទប៉ុន្តែមានអ្នកខ្លះគាត់ខ្ជិលគាត់មិនរវល់គាត់មិនខ្វល់អញ្ចឹងតាមតណើទៅបាទគ្រួសារនឹងអញ្ចឹងតែពេលខ្លះយើងអាចនិយាយថាជាបុណ្យជាសំណាងជាព្រះដែលប្រទានឲ្យយើងណាអ្នកខ្លះគេមានបុណ្យល្អទៅគេវេទនាគេលំបាកទៅប៉ុន្តែគេប
បានគ្រួសារមកប្តីគេល្អស្ទូចគេពិភពពីជ្រមមកឲ្យឡើងជាខ្ពស់ហីអញ្ចឹងទៅអ្នកខ្លះអត់សំណាងខ្លួនឯងគឺនៅឋានសួគ៌ហើយទៅបានសត្វគិញពួកយកមកទាញខ្លួនឯងឲ្យរាសីធ្លាក់វាមានអញ្ចឹងមែនណាបងប្អូនណាបាទអ្នកខ្លះបងប្អូនឃើញហ៎ការមិនទាន់មានប្តីនឹងចូលមកនៅក្នុងក្រុមគ្រួសារគ្រួសារនឹងរីកចម្រើនអត់ដែរមានរឿងមានរ៉ាវអីចូលមកទេពេលស្រាប់តែមានប្តីនឹងចូលមកមានប្រពន្ធនឹងចូលមកចាប់ផ្ដើមអញ្ញេអញ្ញៃចាប់ផ្ដើមវិនិច្ឆ័យចាប់ផ្ដើមអន្តរាយចាប់ផ្ដើមស្អុយឈ្មោះហ្មងបងប្អូនដែរឃើញហ៎អ្នកខ្លះក្តីសុខនៅជាមួយគ្នានឹងគឺនៅជាមួយគ្នាយ៉ាងអុកល្អើននៅជាមួយគ្នាយ៉ាងមានសុភមង្គលប៉ុន្តែដល់ពេលដែលលែងប្តីលែងប្រពន្ធចាស់ចោលទៅទៅយកប្តីយកប្រពន្ធថ្មីវាអស់ទាំងកិត្តិយសហើយវាលលាយទាំងទ្រព្យធនទៀតបាទអស់ទាំងកិត្តិយសហើយវាលលាយទាំងទ្រព្យធនទៀតអញ្ចឹងវាគឺជារឿងមួយដែលត្រូវគិតត្រូវគូណាបាទហើយខ្ញុំមកថ្ងៃនេះគឺខ្ញុំមិននិយាយសម្រាប់អ្នកដែលរៀបមង្គលការហើយទេខ្ញុំអត់និយាយទេណាអ្នកដែលរៀបមង្គលការហើយខ្ញុំអត់និយាយទេខ្ញុំនិយាយសម្រាប់អ្នកដែលមិនទាន់រៀបការជាពិសេសបរោះណាបាទដែលគាត់មានបំណងចង់រកប្រពន្ធតើគួររកប្រពន្ធឆ្នាំណាខ្លះដែលជាស្រីល្អបាទដែលជាស្រីដែលអាចជួយទុកធុរៈយើងដែលជាស្រីអាចរស់បានបាទបើយើងយកប្រពន្ធដែលត្រូវខែត្រូវឆ្នាំល្អគឺយើងនឹងមានភាពកក់ក្ដៅបងប្អូនណាបាទហើយបើសិនជាយកប្រពន្ធដែលមិនប្រកែទេគឺពិបាកណាស់សូម្បីតែងាប់គាត់ហ៊ានងាប់ដែរណាបាទដោយសារងាប់ទៅខ្លាចអត់មានអាណាមើលកូនណាដោយសារងាប់ទៅខ្លាចអត់មានអាណាថែកូនណាវេទនាណាព្រោះប្រពន្ធយើងអត់ខ្លាំងប៉ុន្តែបើប្រពន្ធខ្លាំងងាប់បាត់ភ្នែកចិត្តដោយសារអីអត់ពីយើងទៅក៏គេអាចចិញ្ចឹមកូនយើងរស់បានដែរបាទអត់ពីយើងទៅក៏គេអាចចិញ្ចឹមកូនយើងរស់បានដែរអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំហ្នឹងគឺខ្ញុំនឹងជម្រាបជូនហើយមិនមែនថាស្ត្រីដែលខ្ញុំលើកឡើងនឹងវាល្អទាំងអស់ហើយក៏វាអាក្រក់ទាំងអស់ទេអត់ទេវាមានចំណុចល្អច្រើនហើយក៏មានចំណុចខ្លះដែរវាកត្តាមនុស្សហ៎បងប្អូនណាបាទអញ្ចឹងខ្ញុំយកមកនិយាយនេះគឺខ្ញុំសូមនិយាយអំពីអ្នកភាកច្រើនអញ្ចឹងណា100គឺភាកច្រើនគាត់ល្អ90អីចាស់ហើយវាមាន10វាស្អុយដែរណាបាទអញ្ចឹងចិនគេមិននិយាយថាត្រីមកកត្រកស្អុយមួយស្អុយទាំងអស់ទេអ្នកណាស្អុយយើងឆ្កឹះកវាត់ចោលទៅអាណាអត់ស្អុយយើងលាងទឹកទុកប្រើទៅបាទអញ្ចឹងខ្ញុំសូមជម្រាបលោកអ្នកត្រឹមប៉ុណ្្នឹងហើយយើងកាន់មកកាន់ប្រធានបទរបស់យើងវិញតើស្ត្រីគួរយកតើបរិសុទ្ធគួរយកស្ត្រីឆ្នាំអីបានជួយឲ្យគ្រួសាររីកចម្រើនហើយប្រកែរ៉ូស៊ីស្ត្រីដែលប្រកែរ៉ូស៊ីចេះទុកចេះដាក់ចេះចាត់ចេះចែងចេះខ្នះចេះខ្នែងចេះជួយបាទហើយស្អែកខ្ញុំនឹងឡាយប្រធានបទមួយទៀតថាតើស្ត្រីគួរយកប្តីឆ្នាំអីបានយកប្តីនឹងមកជាមេគ្រួសារយកប្តីនឹងមកជាអ្នកដែលជួយឲ្យគ្រួសារយើងរីកចម្រើនហើយក៏កាក់កបអញ្ចឹងខ្ញុំសូមទស្សន៍ទាយបកស្រាយជូនតាមក្បួនតាមខ្នាតដែលខ្ញុំបានរៀនសូត្រចេះដឹងមកអញ្ចឹងបងប្អូនស្ដាប់ណាបងប្អូនណាបាទស្ដាប់ទៅព្រោះអ្វីដែលខ្ញុំយកមកនិយាយនេះវាសុទ្ធតែមិនមែនរឿងអត់ប្រយោជន៍ទេវាមានប្រយោជន៍ទោះបីយើងរៀបការហើយក្តីយើងមិនទាន់មានគូសកលក្តីយើងសិតស្ដាប់បានដូចគ្នាបាទអញ្ចឹងលោកអ្នកដែលកើតលោកអ្នកដែលរើសប្រពន្ធណាលោកអ្នកអាចរើសយកស្ត្រីដែលកើតឆ្នាំរោងបាទស្ត្រីដែលកើតឆ្នាំរោងយើងទាំងអស់គ្នាយើងដឹងថាជាស្ត្រីដែលពូកែស្រីដែលកើតឆ្នាំរោងគឺជាស្ត្រីដែលពូកែណាបាទគាត់ប្រកែគ្រប់យ៉ាងទាំងអស់បាទប្រកែគ្រប់យ៉ាងទាំងអស់ប្រកែទាំងការលក់ដូររកស៊ីប្រកែទាំងការទុកដាក់ហើយនឹងឆ្លាតវាងវៃអញ្ចឹងលោកអ្នកដែលចង់បានប្រពន្ធអាចសម្លឹងមើលប្រពន្ធដែលកើតឆ្នាំរោងពីព្រោះឆ្នាំស្រីដែលកើតឆ្នាំរោងគឺជាស្រីឆ្លាតស្រីប្រកែស្រីវាងវៃបាទស្រីដែលរឹងមាំស្រីឆ្នាំរោងអត់អាចដេកស៊ីកម្លាំងប្តីបានទេស្រីឆ្នាំរោងត្រូវតែខិតខំប្រឹងប្រែងស្រីឆ្នាំរោងត្រូវតែប្រកែ
ស្រីឆ្នាំរោងត្រូវតែរឹងមាំស្រីឆ្នាំរោងគឺសត្វតែជាស្ត្រីដែលជាម្ចាស់ការឯករាជ្យលើខ្លួនឯងគឺអត់អាចរស់នៅពឹងលើកម្លាំងប្តីទេអញ្ចឹងបើយើងមានប្រពន្ធឆ្នាំរោងយើងក៏រោស៊ីប្រពន្ធយើងក៏រោស៊ីនោះយើងនឹងឆាប់មានបាទយើងក៏រោស៊ីប្រពន្ធយើងក៏រោស៊ីយើងក៏ឆាប់មានយើងតែធ្វើការទៅប្រពន្ធយើងលក់ដូរប្រពន្ធយើងរកស៊ីអីថែមទៀតទៅកាក់កប់ខ្លាយទៅជាសាយថៃអញ្ចឹងបើចង់បានប្រពន្ធយើងអាចរើសយកប្រពន្ធឆ្នាំរោងដោយសារស្រីឆ្នាំរោងគឺជាស្រីដែលខ្លាំងគឺជាស្រីដែលពូកែជាគឺជាស្រីដែលមិនចេះនៅស្ងៀមហើយស្រីឆ្នាំរោងគឺជាស្រីដែលចិត្តទលាយដែលស្រឡាញ់បងប្អូនសាច់ថ្លៃទៀតអញ្ចឹងក្តីបំណងប្រាថ្នារបស់បុរសទាំងអស់គឺតែងតែចង់បានប្រពន្ធដែលមានចិត្តល្អចេះចែករំលែកដល់បងប្អូនសាច់ញាតិក្រុមគ្រួសារខ្លួនពួកគេមិនដែលប្រាថ្នាស្ត្រីណាដែលចិត្តមិនបានជាមួយនឹងបងប្អូនខាងប្តីទេណាបាទអញ្ចឹងបុរសទាំងអស់បើសិនជាចង់បានប្រពន្ធដែលពូកែដែលចេះរកស៊ីដែលចេះជួយទុកធុរៈប្តីណាបាទគឺមិនដេកដួលលើប្តីរហូតនោះគឺយើងយកស្ត្រីឆ្នាំរោងចឹងស្ត្រីឆ្នាំរោងមានជីអូនឡើងណាបងប្អូនណាបាទមានជីអូនឡើងហើយគុណសម្បត្តិរបស់គាត់មានច្រើនណាទី1គាត់ចិត្តតលាយគាត់ចិត្តតលាយហ្នឹងគាត់មានចិត្តបរិសុទ្ធចិត្តតលាយណាបាទគឺជួយសពគ្រប់ហ្មងហើយស្រឡាញ់ពេញចិត្តគ្រប់គ្រងចូលចិត្តសាច់ញាតិខាងប្តីទាំងអស់មិនខ្លួនឯងមានបានតិចតួចឡើងត្រើងតិចតួចមើងងាយបងប្អូនសាច់ញាតិខាងប្តីទេអត់ទេបាទគឺអ្នកដែលកើតឆ្នាំរោងគឺស្រឡាញ់បងប្អូនខាងប្តីចេះចែកលែកចេះស្រឡាញ់ចេះអបសោកហើយចេះលើកស្ទួយបងប្អូនសាច់ថ្លៃឲ្យបានរីកចម្រើនឲ្យបានល្អគួរជាទីដែលពេញចិត្តណាបាទអញ្ចឹងយើងបរិសទាំងអស់គ្នាគឺតែងប្រាថ្នាចង់បានឲ្យស្ត្រីណាដែលប្រពន្ធបានប្រពន្ធមកដែលជួយមើលបងប្អូនដែលជួយមើលឪពុកម្ដាយអញ្ចឹងគឺរើសយកឆ្នាំរោងទៅមិនខុសទេគាត់ប្រកែគ្រប់រឿងបកាយទាំងការរកស៊ីបកាយទាំងការចាត់ចែងកិច្ចការងារទូចធំនៅក្នុងផ្ទះពេលខ្លះយើងមិនបាច់រវល់ច្រើនយើងមិនបាច់កើតទុកច្រើនយើងមិនបាច់ហត់ច្រើនទេយើងបានប្រពន្ធឆ្នាំរោងមកគឺយើងកាក់កបគឺយើងថេងគឺយើងរីកចម្រើនរកស៊ីបានហើយគុណសម្បត្តិគឺបកាយសពគ្រប់តែម្ដងដោយសារគាត់បកាយគាត់មិនចេះនៅស្ងៀមទេគាត់អាចរកស៊ីគាត់អាចលក់ដូរគាត់អាចធ្វើការពេលខ្លះស្ត្រីឆ្នាំរោងនឹងអាចធ្វើការអាចរកស៊ីអាចឆ្លាតអាចពូកែជាងបរោះទៅទៀតអញ្ចឹងអត់ខុសទេណាបងប្អូនណាបាទអញ្ចឹងចង់បានប្រពន្ធទៅដណ្ដឹងប្រពន្ធឆ្នាំរោងទៅគឺនឹងមានលៀបមានជ័យហូរចូលធ្វើឲ្យក្រុមគ្រួសារយើងរីកចម្រើនព្រោះស្រីឆ្នាំរោងស្រីល្អស្រីប៉កែរ៉ូស៊ីហើយស្រីចិត្តល្អជួយបងប្អូនរបស់យើងទៀតអញ្ចឹងដូចខ្ញុំនិយាយតាំងពីដើមអញ្ចឹងថាក្តីបំណងរបស់បរោះទាំងអស់គឺទី1ចង់បានប្រពន្ធពូកែពូកែរ៉ូស៊ីឆ្លាតហើយចិត្តបានជាមួយនឹងសាច់ញាតិចិត្តបានជាមួយបងប្អូនរបស់ខ្លួនអញ្ចឹងគឺជាក្តីបំណងរបស់បរិសុទ្ធហើយហើយមិនមែនចង់បាននារីណាដែលស្អាតអីពេកទេឲ្យតែពូកែឲ្យតែឆ្លាតហើយមានទឹកចិត្តល្អបរិសុទ្ធគឺផ្លាយទៅជាកល្យាណីហើយបាទដោយពាក្យស្លោកលោកពោលថាពាក្យស្លោកលោកពោលថាណានេះដាស់បាទស្រីល្អដោយសារចរិយាបរិសុទ្ធសង្ហាដោយសារចំណេះវិជ្ជាបាទស្រីល្អដោយសារចរិយាហើយបរិសុទ្ធសង្ហាដោយសារអីដោយសារវិជាហើយបើសង្ហាតែរូបនឹងខ្លៅហើយក៏មិនប្រឹងមិនប្រកែអាហ្នឹងក៏មិនសង្ហាដែរបាទប្រុសសង្ហាខ្លះហ្នឹងអត់ប្រយោជន៍បាទអត់ប្រយោជន៍អីគេសត្វប្រឡង្កាសដេកស៊ីដោយសារស្រីបាទហើយចឹងទៅកាលណាតែដេកស៊ីដោយសារស្រីស្រីមើងងាយហើយហើយពេលគេមើងងាយកុំខឹងបាទចឹងណាព្រោះទាំងគេទាំងយើងកាលណាបានប្តីល្អលើកទូលហើយប៉ុន្តែបើប្តីនឹងមកមិនចេះរកស៊ីអីមិនចេះចាត់ចែងមិនចេះទុកដាក់អីអាហ្នឹងគឺត្រូវហើយណា
គេខំរោស៊ីឲ្យឯងនៅផ្ទះលេងល្បែងគេខំរោស៊ីឯងនៅផ្ទះមានស្រីគេខំរោស៊ីឯងនៅផ្ទះដើរផឹកអ៊ូទីនួអាហ្នឹងគឺត្រូវគេលែងចោលហើយត្រូវគេជេរកុំខឹងគេណាត្រូវគេជេរត្រូវគេលែងចោលកុំខឹងគេអញ្ចឹងបើសិនជាមានស្រីឈប់មានស្រីទៅបើសិនជាផឹកស្រាឈប់ផឹកទៅបើសិនជាលេងល្បែងឈប់លេងទៅអាហ្នឹងគឺជាទីពេញចិត្តហើយហើយកាលណាយើងឈប់ផឹកស្រាកាលណាយើងឈប់មានស្អីកាលណាយើងឈប់លេងល្បែងវាចម្រើនរុងរឿងអ្នកណាវាចម្រើនរុងរឿងគ្រួសារយើងនឹងវាមិនមែនមកចម្រើនរុងរឿងគ្រួសារលោកគ្រូមហាជុំទេហើយក៏វាមិនមែនឡើងខ្សែថៃគ្រួសារលោកគ្រូមហាជុំដែរបងប្អូនទៅមើលមើលអ្នកដែលជោគជ័យនៅក្នុងមុខជំនួញធំធំវាមិនដែលជោគជ័យដោយសារលេងល្បែងទេបាទអ្នកដែលជោគជ័យនៅក្នុងមុខជំនួញធំធំវាក៏មិនដែលជោគជ័យដោយសារដើមមានស្អីគ្រប់កន្លែងដែរអ្នកដែលមានអ្នកដែលជោគជ័យអ្នកដែលធ្វើការធំធំក៏មិនដែលជោគជ័យដោយសារការផឹកស្រារាល់ថ្ងៃដែរបាទអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់បងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានឹងជាពិសេសនារីនារីជាពិសេសបរិបរោះបើសិនជាចង់បានប្រពន្ធខ្ញុំឲ្យជម្រើសលោកអ្នកឲ្យរើសយកស្រីឆ្នាំរោងព្រោះគាត់ប្រកែព្រោះគាត់ឆ្លាតព្រោះគាត់មនុស្សគាត់មិនអាចពឹងមនុស្សប្រុសទេគឺគាត់ត្រូវតែប្រឹងរស់ស៊ីហើយក៏ប្រកែដែរប៉ុន្តែចំណុចអវិជ្ជមានវិញមិញនេះខ្ញុំនិយាយពីគុណសម្បត្តិហើយឥឡូវនេះខ្ញុំមកនិយាយពីចំណុចអវិជ្ជមានស្ត្រីដែលកើតឆ្នាំរោងគឺជាមនុស្សចិត្តឆេវឆាប់ខឹងឆាប់ខឹងចិត្តក្តៅឆាប់ខឹងណាបាទអញ្ចឹងមនុស្សស្រីឆាប់ខឹងឆ្នាំរោងឆាប់ខឹងបន្តិចបើយើងចង់បានប្រពន្ធដែលខ្លាំងចង់បានប្រពន្ធដែលពូកែចង់បានប្រពន្ធដែលឆ្លាតយើងត្រូវទទួលស្គាល់នៅចំណុចខ្វះខាតគាត់មួយចំនួនដែរទី1គឺគាត់ឆាប់ខឹងគាត់មួម៉ៅច្រើនអញ្ចឹងតែគាត់មួម៉ៅឆាប់ខឹងឯងធ្វើឲ្យយើងអត់សប្បាយចិត្តទេវាអាចមានការឈ្លោះគ្នាអីអញ្ចឹងទៅប៉ុន្តែយើងត្រូវត្រៀមចិត្តថាអញយកប្រពន្ធឆ្នាំរោងគឺភាគច្រើនជាស្រីឆ្នាំចឹងពួកដែលស្រីឆ្នាស់ហ្នឹងគឺវាប៉ះអត់បានទេគឺវាឆ្នាស់ហើយចឹងវាមានគុណសម្បត្តិនិងគុណវិបត្តិហេតុអីបានគេប៉ះមិនបានហេតុអីបានយើងស្រីឲ្យគេមិនបានដោយសារគេមិនមែនស៊ីដោយសារយើងដោយសារគេមិនមែនស៊ីដោយសារយើងដោយសារគេរអដែរចឹងណាបាទចឹងកាលណាដែលគេរអដែរគឺបងប្អូនកូនក្មួយនឹងមាននៅបញ្ហាមួយចំនួនកើតឡើងហើយបងប្អូនណាហេតុអីបានឡាយទៅវាកាំងចឹងបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាដែលកំពុងតាមដានទស្សនាការឡាយរបស់លោកគ្រូមហាជុំនឹងអូមកអញ្ចឹងបងប្អូនបានស្ដាប់ខ្ញុំឮហ៎បាទបងប្អូនស្ដាប់ខ្ញុំឮជួយប្រាប់ខ្ញុំតិចមកព្រោះខ្ញុំឡាយទៅវាអ្នកមើលចុះមកមកកំហុកដោយកាលមុនកាល Facebook មានបញ្ហាគឺបែបហ្នឹងបងប្អូនណាបាទអញ្ចឹងបងប្អូនបើបានឮហើយជួយផងប្រហែលជាអ៊ីនធឺណិតខ្ញុំអត់ដែរយ៉ាងបាទបងប្អូនឮហ៎ហើយនេះខ្ញុំមកនិយាយពីចំណុចអវិជ្ជមានស្ត្រីដែលកើតឆ្នាំរោងគឺជាមនុស្សចិត្តឆេវបាទបងប្អូនបានឮវិញហើយណាបាទបានឮវិញហើយដោយសារមិញនេះដូចឆ្ងល់ដែរឡាយឡាយទៅលេងស្រាប់ហើយធ្លាក់អ្នកមើលឡើងកំហុកហ្មងធ្លាក់ឡើងអស់4 500អ្នកណាមកផ្លែតសោះហ្នឹងហើយប្រហែលជាវាកើតអីវាទៅឥឡូវនេះឮវិញណាបងប្អូនណាបាទប្រហែលជាអ៊ីនធឺណិតវាកាំងអីក៏មិនដឹងដែរអញ្ចឹងយើងមកវិញណាបងប្អូនណាមកវិញចម្លែកវាចម្លែកចឹងបាទមិញនេះអ្នកមើលច្រើនទៅមកផ្លែតសោះគ្រាន់តែខ្ញុំអោនមុខចុះងើបឡើងវិញអស់ឡើងរាប់រយអ្នកបាទអស់ឡើងរាប់រយអ្នកណាឥឡូវត្រឡប់មកវិញបងប្អូនណាមិញនេះខ្ញុំបាននិយាយពីចំណុចវិជ្ជមានរបស់ស្ត្រីដែលកើតឆ្នាំរោងហីបាទនិយាយបានវិជ្ជមានអស់ហើយឥឡូវនេះដល់មកកាន់ចំណុចអវិជ្ជមានវិញមកកាន់ចំណុចអវិជ្ជមានវិញរបស់ស្ត្រីដែលកើតឆ្នាំរោងអញ្ចឹងស្រីដែលកើតឆ្នាំរោងត្រូវទទួលស្គាល់ថាទី1គាត់ចិត្តឆេវឆាវចិត្តឆេវឆាវឆាប់ខឹងបាទដោយសារគាត់ប្រកែរ៉ូស៊ី
ដោយសារគាត់ឆ្លាតប៉ុន្តែគាត់ហត់នឿយច្រើនហើយកាលណាហត់នឿយច្រើនអត់មានពេលមកលួងប្តីទេអត់មានពេលមកត្រូវអំបោប្តីទេហើយក៏អត់មានពេលមកពេលណាមករៀងថ្នាក់ថ្នមប្តីដែរអញ្ចឹងអត់សូវត្រូវទេអញ្ចឹងរៀងឆាវតិចហើយអញ្ចឹងបើយើងចង់បានប្រពន្ធដែលស្រីខ្លាំងស្រីប្រកាយអាហ្នឹងក៏ទទួលស្គាល់អំពីចំណុចខ្វះខាតរបស់គាត់ដែរទី1គឺគាត់ឆាវតិចហើយឆ្នាស់តិចហើយបាទមិនសូវប្រកបគុណប្តីហ្មងទេដោយសារគេហត់គេរោស៊ីដែរទី2ការងារផ្ទះមិនសូវប្រកែស្ត្រីដែលកើតឆ្នាំរោងបាទហេតុអីបានគាត់មិនសូវប្រកែការងារកពិចកពុកច្រានជើងឆ្នាំដោយសារគាត់ត្រូវទៅរោស៊ីដែរគាត់ចេញទៅរោស៊ីគាត់ចេញទៅលក់ដូរគាត់ចេញទៅធ្វើចំនួនជួញដូរអញ្ចឹងកាលណាទៅរោស៊ីមកវិញហត់ហើយអត់មានពេលណាបោះសម្អាតមើលថែច្រានជើងឆ្នាំទេទុកដាក់អីទេប៉ុន្តែបើការងារចាត់ចែងធំដុំដូចជាការងារសាងសង់ការងារធ្វើអ្វីមួយដែលជាការងារធំធំការងារប្រុសគាត់អាចធ្វើបានប៉ុន្តែការងារកប៉ិចកប៉ុកកប៉ិចកប៉ុកហ្នឹងគឺគាត់ធ្វើអត់បានទេមិនមែនគាត់ធ្វើមិនបានទេគាត់ខ្ជិលបាទគាត់ខ្ជិលហើយអញ្ចឹងដល់ពេលដែលគាត់ខ្ជិលអញ្ចឹងទៅគឺប្រុសចាប់ដើមខឹងឲ្យលបល់កាច់ហ្នឹងអញហត់ហើយមកដល់ផ្ទះហ្នឹងនៅលាងចានទៀតអាហើយធ្វើម៉េចបើប្រពន្ធយើងវាខ្ជិលមិនមែនគាត់ខ្ជិលទេដោយសារគាត់ហត់អស់កម្លាំងទៅធ្វើការហត់អញ្ចឹងគាត់ខ្ជិលអញ្ចឹងទៅអញ្ចឹងយើងត្រូវតែទទួលស្គាល់យើងត្រូវតែដឹងទី1យើងមានគុណសម្បត្តិទី2ក៏វាមានគុណវិបត្តិដែរអញ្ចឹងគុណសម្បត្តិហ្នឹងគឺល្អច្រើនហើយគុណវិបត្តិហ្នឹងក៏វាជួបនៅរឿងដែលមិនល្អច្រើនដែរដោយសារទី1ស្រីកើតឆ្នាំរោងស្រីឆ្នាស់ឆាប់ខឹងឆាប់បាត់ឆាប់ខឹងប៉ុន្តែឆាប់បាត់អញ្ចឹងអ្នកណាដែលមានប្រពន្ធឆ្នាំរោងបើសិនជាគាត់ខឹងអាហ្នឹងយើងដើរចេញទៅបាទអ្នកដែលកើតឆ្នាំរោងស្ត្រីដែលកើតឆ្នាំរោងឧបមាថាបើយើងមានប្រពន្ធកើតឆ្នាំរោងអូម៉ាប្រពន្ធនឹងវាឆ្នាស់យើងដើរចេញទៅយើងកុំតបតជាមួយគាត់ពេលដែលគាត់ហើយឲ្យលែងអីហើយទី1ទី2រឿងការងារផ្ទះអ្នកដែលកើតឆ្នាំរោងដូចមិនសូវប្រកែបានទេមិនមែនមិនសូវប្រកែទេមនុស្សនឹងឆ្លាតប៉ុន្តែដូចមិនសូវរវល់ដោយសារហត់ដល់ណាហត់ហើយមកដល់ផ្ទះនៅមានគិតច្រានជើងឆ្នាំទៀតអានឹងគឺមិនសូវប្រកែទេអញ្ចឹងកាលណាដែលស្ត្រីដែលពូកែគឺយើងក៏ត្រូវទទួលស្គាល់អំពីចំណុចដែលខ្វះខាតចំណុចដែលមិនល្អរបស់គាត់ដែរបាទអញ្ចឹងណាអញ្ចឹងខ្ញុំសូមជម្រាបជូនលោកអ្នកថាគឺវាមានចំណុចតិចតួចដែលគួរខ្វះខាតប៉ុន្តែបើសិនជាយើងរោស៊ីមានទៅប៉ុន្តែយើងបើយើងរោស៊ីមានទៅយើងកាក់កបទៅយើងងាយចម្រើនទៅអានឹងគឺយើងអាចជួលគេមកនេះទៅមកជួលគេមកធ្វើការទៅណាយើងអាចជួលគេមកធ្វើបានឲ្យតែយើងរោស៊ីមានអញ្ចឹងណាបងប្អូនណាចំណុចទី2ហើយចំណុចទី3ពួកកើតឆ្នាំរោងនឹងសត្វស្រីឆ្នាំវាមិនត្រូវប្តីទេបាទគាត់មិនត្រូវប្តីទេហេតុអីបានគាត់ស្រីឆ្នាំរោងគាត់មិនត្រូវប្តីដោយសារខ្ជិលត្រូវប្រឹងរោដែរអីដែរហត់ដែរអត់មានពេលណាមកកប់គុណចិត្តទេអញ្ចឹងក៏មិនសូវត្រូវដែរហើយអញ្ចឹងប្តីមួយចំនួនគឺតែប្រពន្ធអត់ត្រូវអត់សុបាយចិត្តទេបាទព្រោះបរោះមួយចំនួនគឺទោះបីជាយ៉ាងម៉េចក៏ដោយពេលដែលរោស៊ីមានទោះបីប្រពន្ធរោក៏ដោយអូម៉ាថាប្តីប្រពន្ធស្រាប់តែយើងនឹងជាស្ត្រីរោស៊ីមានបានទៅប្តីគេថាគេអ្នករោតែយើងគេអួតគេដើរពើងទ្រូងគេថាណែអញរាល់ថ្ងៃហ្នឹងមានបានបាទមានបានអីហ្នឹងគឺដោយសារតែអញអ្នករោការពិតអាមានបានហ្នឹងវាមានការរួមចំណែកជាមួយនឹងប្រពន្ធដែរប្រពន្ធអ្នករោដែរបានជួយឲ្យគ្រួសារហ្នឹងមានបានប៉ុន្តែបរិសុទ្ធគេមើលអត់ឃើញគេថាណែខ្លួនគេគេអ្នករោអញ្ចឹងណាបាទអាហ្នឹងអត់មើលអត់ឃើញអំពីគុណបំលៃរបស់ប្រពន្ធទេប៉ុន្តែដល់ពេលដែលថ្ងៃណាមួយភរិយាហ្នឹងរោស៊ីខាតលលុំលលាយគេអត់ទៅសើខ្លួនគេហើយក៏គេអត់ថាខ្លួនគេនឹងរោស៊ីឡើងហើយក៏អត់ថាខ្លួនគេនឹងអ្នកបំផ្លាញដែរគេថាមកពីស្ត្រី
អញ្ចឹងមកពីស្ត្រីហ្នឹងមកថាស្ត្រីហ្នឹងហើយដែលជាអ្នកចាំតែខុសណាបាទពេលរោស៊ីមានបានទាំងអស់គ្នាគេសរសើរគេថាខ្លួនគេអ្នករោហើយដល់ពេលដែលលះហេមលះហាមខាត់អស់គេដាក់ឌីលមកពីស្រីចង្រៃស្រីមិនកើតអញ្ចឹងកូនស្រីទាំងអស់ហ្នឹងវាចាំតែខុសហ្នឹងបាទកូនស្រីហ្នឹងចាំតែខុសហ្នឹងអញ្ចឹងបាននិយាយខ្ញុំគាត់ប្រាប់ចៅស្រីស្រីគាត់ថាខ្ញុំយកប្តីបើចង់សុខគាត់និយាយអញ្ចឹងគាត់ថាគាត់ផ្ដាំថាដែរអញប្រាប់ហើយបើចង់ល្អខ្ញុំយកប្តីបាទបើអត់យកប្តីវាល្អមែនប៉ុន្តែវាល្អតែពេលនៅក្មេងហ្នឹងណាដល់ពេលដែលចាស់ទៅវាអត់មានកូនអត់មានអាណាមើលបាទអញ្ចឹងណាអញ្ចឹងគឺបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំហ្នឹងគឺខ្ញុំសូមជម្រាបជូនលោកអ្នកថាវាមានគុណសម្បត្តិច្រើនហើយក៏វាមានគុណវិបត្តិមួយចំនួនដែរអញ្ចឹងណាអញ្ចឹងបងប្អូនធ្វើការយោគយល់ណាចង់បានប្រពន្ធដែលល្អចង់បានប្រពន្ធដែលពូកែចេះជួយទុកធុរៈចេះរោស៊ីចេះលក់ដូរចេះជួយការងារប្តីក៏ត្រូវដឹងអំពីចំណុចខ្វះខាតរបស់គាត់ដែរថាគាត់នឹងខ្វះខាតរឿងអីខ្លះថាគាត់នឹងមានអីខ្លះដែលយើងត្រូវទទួលស្គាល់មិនមែនឲ្យគេប្រកែរោស៊ីឲ្យគេប្រកែគ្រប់យ៉ាងឲ្យគេមកបង្ងើយើងទៀតទេអត់ទេយើងជួយធ្វើការងារគ្នាទៅវិញទៅមកបរោះខ្លះអាងខ្លួនឯងតែជាប្តីនឹងគឺអត់បានជួយធ្វើការអីសោះអត់ជួយបានធ្វើការងារអីសោះគឺមកដល់ផ្ទះដេកចុចទូរស័ព្ទមកដល់ផ្ទះធ្វើអីដេកទៅប្រពន្ធអ្នកបង្ងើបាយទឹកអីចឹងទៅណាប្តីប្រពន្ធទៅធ្វើការទាំងអស់គ្នាទៅរកស៊ីទាំងអស់គ្នាមកដល់ផ្ទះប្រពន្ធប្តីដេកចុចទូរស័ព្ទប្រពន្ធដាំបាយស៊ីប្រពន្ធលាងចានអីចឹងទៅបាទអញ្ចឹងណាអញ្ចឹងត្រូវជួយគ្នាត្រូវយកអាសាដល់គ្នាត្រូវធ្វើអីជួយគ្នាទៅវិញទៅមកអញ្ចឹងលោកអ្នកដែលកើតនៅអ្នកដែលចង់បានប្រពន្ធឆ្នាំរោងណាគឺត្រូវដឹងហើយនាងឆ្លាតនាងប្រកែកប៉ុន្តែនាងនឹងក៏មិនមែនណយដូចឆ្នាំដូចតែគ្នាទេអញ្ចឹងត្រូវដឹងណាស្រីឆ្នាំរោងស្រីឆ្នាំណាមិនមែនណយទេហើយបើចង់បានប្រពន្ធឆ្នាំរោងត្រូវត្រៀមចិត្តទទួលថាទី1នាងនឹងឆ្នាំណាទី2នាងនឹងខ្ជិលមិនស្អីធ្វើការងារផ្ទះទេប៉ុន្តែគេប្រកែករស់ស៊ីលុយខាងក្រៅអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនាហ្នឹងបាទចង់បានប្រពន្ធចង់បានឆ្នាំរោងត្រូវដឹងអំពីរឿងដែលមិនទាន់ដឹងហើយស្រីឆ្នាំរោងគឺមិនសូវត្រូវប្តីទេហ៊ានតែឯងនឹងទៅដើរលេងហ៊ានតែឯងនឹងខូចលេងលបែងស៊ីសងផឹកស្រាគេលែងក្បាលចោលហើយបាទគេលែងក្បាលចោលគេមិនយកទេហេតុអីបានវាភុយលែងក្បាលស្រួលស្រួលម៉េចដោយសារគេប្រកែករោស៊ីដែរដោយសារគេឆ្លាតដែរគេដឹងដែរគេមានលំនឹងគេច្បាស់លាស់ដែរហើយអញ្ចឹងកាលណាដែលគេមានលំនឹងច្បាស់លាស់គឺគេអត់ត្រូវប្តីទេមើលតែឯងមិនកើតមើលតែឯងខ្លាំងឯងលែងក្បាលឯងចោលអញ្ចឹងណាហេតុអីបានលែងក្បាលចោលភុយម៉េចអត់ពីឯងទៅក៏អញក៏ឯងក៏ខ្លួនអញនឹងអាចរស់បានដែរចឹងណាចឹងអានឹងភុយហ្មងលែងចោលឆៅឆៅហ្មងចឹងបានឃើញស្រីឆ្នាំរោងភៀកច្រើនអាភ័ពឯណាអាភ័ពដោយសារអីវាប្រកែពេកវាខ្លាំងពេកដល់ពេលអញ្ចឹងមើលតែប្តីមិនស្រួលគឺលែងក្បាលចោលហ្មងណាអត់មាននិយាយច្រើនលែងចោលហ្មងតែលែងលែងដាច់ឯងដោយសារអីអញចេះរោស៊ីដែរអញមានបាយស៊ីដែរអត់ពីឯងក៏អញមានបាយស៊ីដែរអានឹងលែងលឿនប៉ុន្តែស្ត្រីមួយចំនួនដែលអត់មេម៉ាយហ្នឹងមិនថាគាត់ស្រួលឯណាវេទនីពេលខ្លះដេកអោបទុកប្តីវ័យ20ឆ្នាំឯងប៉ុនមានលែងប្តីលេងលបែងប្តីផឹកស្រាប្តីធ្វើបាបអត់លែងប្តីនឹងចោលទេដោយសារអីដោយសារមិនមែនគាត់មិនចង់លែងទេប៉ុន្តែគាត់អត់ទីពឹងគាត់ថាលែងទៅអត់មានអាណាចិញ្ចឹមកូនហើយគាត់ថាលែងទៅអត់មានអាណាចិញ្ចឹមគាត់ខ្លាចគាត់វេទនាខ្លាចគាត់នឹងកើតទុក្ខអញ្ចឹងបានគាត់មិនលែងគាត់ទ្រាំតាំងពីកូនតូចរហូតដល់កូនធំទៅណាបាទបើពេលកូនធំឯងលែងដាច់ទៀតខ្មាស់កូនណាមានកូនមានចៅលែងកើតទេនៅមួយគ្នាដល់ចាស់កោងខ្នងទៅហើយត្រូវប្របីនៃទំនៀមទម្លាប់របស់ដូនតាខ្មែរយើងគេថាគេមិនសូវឲ្យយើងមានប្តីមួយប្តីពីរទេបាទអញ្ចឹងស្រីឆ្នាំរោងភាកច្រើនហេតុអីបានស្រីនឹងវាមេម៉ាយហេតុអីបានស្រីនឹងគាត់មេម៉ាយដោយសារគាត់ខ្លាំងពេកគាត់ strong ពេកគាត់ខ្លាំងពេកគាត់ strong ពេកគាត់ប្រកែពេកអញ្ចឹងគាត់អាចចិញ្ចឹមខ្លួនគាត់រួច
មើលតែប្តីធ្វើខុសមកមកឈ្លោះគ្នាមកមកអញមិនត្រូវហើយលែងក្បាលគ្នាហែងចោលហើយតែលែងចោលហើយគឺមេម៉ាយហើយអាតែមេម៉ាយហើយមានប្តីពីរហើយអ្នកខ្លះមេម៉ាយមកជីវិតទៅអ្នកខ្លះអត់មេម៉ាយមកជីវិតទេមេម៉ាយទៅវាពិបាកមានអាណាមកញ៉ៃញងទៅគឺត្រូវលើគ្នាទៀតទៅអញ្ចឹងណាបាទហើយអ្នកខ្លះអត់មេម៉ាយទេដោយសារអីដោយសារវាខ្សោយគាត់ខ្សោយដោយសារបើលែងប្តីទៅអត់មានអាណាចិញ្ចឹមខ្លាចអត់មានអាណាគត់កូនខ្លាចអត់មានរស់បានអញ្ចឹងក៏សុកចិត្តទ្រាំយកទៅលេបថ្មលេបគ្រោះទៅបាទហើយអ្នកខ្លះកម្មពៀហ្មងអ្នកខ្លះកម្មពៀហ្មងប្តីវាយរាល់ថ្ងៃប៉ុន្តែលែងដាច់ដូចចែមួយនោះប្តីវាយអស់ហ៎បាទវាយអស់ហ៎ដល់ពេលយើងអ្នកចិត្តខាណិតយើងទៅប្តឹងប៉ុសប្តឹងសង្កាត់ទៅមកចាប់អាប្តីនឹងយកទៅទៅអាវាយមិនទាន់បាត់ជាប់មុខផងទៅលួសប្តីនឹងមកវិញហើយអាប្តីនឹងគេបចោអាឯងអ្នកទៅប្តឹងទៀតហើយអញ្ចឹងវាពិបាកដែរណាវាពិបាកដែរពេលខ្លះវាកម្មមកវាមិនដឹងចុះពាក់កម្មមកពីជាតិណាមកណាប្តីពុនណាប្តីវាយព្រឹកងេកប៉ុនលែងគ្នាមិនដាច់ដោយសារអីដោយសារវាចុះពាក់កម្មពីកម្មពីពីជាតិមុនមកមិនដឹងវាសាងយ៉ាងម៉េចបានជាតិនឹងប្តីវាយព្រឹកងេកអីនៅលែងមិនដាច់អានឹងវាមានរឿងបែបនឹងកើតឡើងមែនបាទអញ្ចឹងអ្នកខ្លះប្តីវាយព្រឹកងេកអត់ហ៊ានលែងប្តីទេដោយសារចិត្តមិនដាច់នឹងតែខ្លាចស្អីបើប្តីវាយលែងក្បាលចោលទៅណាបាទប៉ុន្តែយើងមើលផងប្តីវាយនឹងយើងវាល្អណាស់ឬមួយក៏យ៉ាងម៉េចយើងនឹងក៏វាណាស់ដែរអានឹងក៏តាមនឹងទៅបាទអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងប៉ុណ្ណឹងអញ្ចឹងបងប្អូនណាបើចង់បានប្រពន្ធឲ្យយកប្រពន្ធឆ្នាំរោងយកប្រពន្ធឆ្នាំរោងទៅប៉ាកែរ៉ូស៊ីប៉ាកែទុកដាក់ឆ្លាតវៀងវៃប៉ុន្តែក៏ខ្ជិលដែរហើយក៏ឆ្នាស់ដែរណាប្រាប់ឲ្យហើយប្រាប់ឲ្យដឹងទី2បងប្អូនយកប្រពន្ធឆ្នាំវើកសឹកពួកស្រីរឹងណាយកមកប្រាប់នឹងណាបាទសឹកពួកស្រីរឹងហើយវើកក៏រឹងរោងក៏រឹងដែរសឹកស្រីរឹងហើយអញ្ចឹងយកប្រពន្ធឆ្នាំវើកឆ្នាំវើកក៏ជាស្ត្រីមួយដែលរឹងមាំប៉ាកែណាស្រីឆ្នាំវើកឆ្លាតបាទប៉ាកែរ៉ូស៊ីអត់ចេះនៅស្ងៀមទេចប់ពីមួយចូលមួយចប់ពីមួយចូលមួយមុខលបជំនួយជួយដូរអីគឺស្រីឆ្នាំវើកប៉ាកែបាទប៉ាកែមែនតែនមកនៅក្នុងការរកស៊ីអញ្ចឹងបើយើងចង់បានប្រពន្ធបានប្រពន្ធឆ្នាំវើកមកស្រួលណាបាទទោះបីយើងអត់ការងារធ្វើ3ខែក៏ប្រពន្ធយើងអាចចិញ្ចឹមយើងរស់ដែរអញ្ចឹងយកប្រពន្ធឆ្នាំវើកកាលណាដែលយកប្រពន្ធឆ្នាំវើកប្រពន្ធនឹងប៉ាកែប្រពន្ធនឹងឆ្លាតគឺអាចជួយយើងបានហើយប៉ុន្តែវាឆ្លាតវាប៉ាកែពិតមែនប៉ុន្តែក៏វាមាននៅគុណវិបត្តិមួយចំនួនដែរស្រីឆ្នាំវើកឆ្លាតប៉ាកែប៉ុន្តែវាឆ្នាស់ធ្វើអីយកទៅចាត់ខ្លួនឯងឯនារីឆ្នាំវើកខ្ញុំប្រាប់ឲ្យហើយណាបាទតែចង់ទៅណាទៅនឹងតែចង់ធ្វើអីធ្វើនឹងអត់មានស្ដាប់បទោប្រធានណាទេតែចង់ទៅសាថ្មីម៉ោង3យប់ក៏ទៅដែរតែចង់ទៅហើយតែចិត្តចង់ទៅណាអញទៅសាថ្មីម៉ោង3យប់អូនណាកុំទៅចាំស្អែកចាំទៅតែអត់ទេទៅទាំងយប់នឹងវឹងដល់សាថ្មីបាត់អត់ចេះស្ដាប់បទោប្រធានអត់ចេះស្ដាប់អ្នកណាទេចឹងបងប្អូនណាដូចខ្ញុំបាននិយាយចឹងបើចង់យកប្រពន្ធដែលប៉ាកែដែលឆ្លាតអីត្រូវដឹងអំពីចំណុចខ្វះខាតរបស់គាត់ផងអញ្ចឹងស្រីឆ្នាំវើកបងប្អូនចង់បានប្រពន្ធយកប្រពន្ធឆ្នាំវើកមួយទៀតទៅបាទប្រពន្ធឆ្នាំវើកក៏ជាប្រពន្ធដែលឆ្លាតដែលពូកែដែលនឹងជួយឲ្យប្តីនឹងរីកមុខរីកមាត់បានប៉ុន្តែយើងត្រូវស្ដាប់ប្រពន្ធវិញណាបាទយើងត្រូវអន់ជាប្រពន្ធឲ្យបានរស់នៅមួយគ្នាសុខហើយបើយើងខ្លាំងដែរនាងនោះខ្លាំងដែរគឺនៅមួយគ្នាអត់បានមួយឆ្នាំទេនឹងលែងគ្នានឹងនារីប្រត់ប្រាស់គ្នាហើយអញ្ចឹងបងប្អូនកូនក្មួយជាពិសេសបរោះទាំងអស់ដែលចង់បានប្រពន្ធមានជម្រើសពីរទី1យកប្រពន្ធដែលខ្សោយអានឹងគេត្រូវយើងហើយបាទទី2យកប្រពន្ធដែលឆ្លាតយកប្រពន្ធដែលប្រកែអានឹងគេអត់ត្រូវយើងទេអញ្ចឹងបងប្អូនគិតមើលខ្លួនឯងទៅបើចង់ពិបាកខ្លួនមួយទៅរស់ស៊ីយកមកចិញ្ចឹមមកផ្ទះអានឹងយកប្រពន្ធដែលខ្សោយទៅប៉ុន្តែបើចង់សំណុករ៉ូស៊ីបានមកឆាប់ធ្វើអ្នកមានប្តីក៏ប៉ាកែប្រពន្ធក៏ប៉ិនប្រសពអានឹងយកប្រពន្ធឆ្នាំវើកទៅបាទយកប្រពន្ធឆ្នាំវើកទៅប៉ុន្តែដូចខ្ញុំនិយាយចឹងថាវាប៉ាកែរ៉ូស៊ីវាឆ្លាតវាវៀនវៃ
វាបកាយទុកដាក់ចេះរលុយប៉ុន្តែក៏មាននៅគុណវិបត្តិមួយចំនួនដែរអ្នកស្រីកាលឆ្នាំវើកទី1ខ្ជិលការងារផ្ទះមិនសូវប្រឹងប្រែងទេមិនសូវយកចិត្តទុកដាក់ទេមិនសូវគិតទេមិនសូវខ្វល់ទេមិនសូវចាត់ចែងអីម៉ាបាទណាអាហ្នឹងជាចំណុចមួយដែលយើងនឹងគួរតែដឹងបាទវាគ្មានអ្នកណាគ្រប់ដប់ទេអង់គ្លេសគេថា no perfect no perfect បាទ everything no perfect អ្វីអ្វីគ្រប់យ៉ាងគឺมันអាចមានអ្នកណាមួយដែលល្អឥតខ្ចោះនោះទេអត់មានណាមួយដែលល្អឥតខ្ចោះទេអ្វីអ្វីគ្រប់យ៉ាងបងប្អូនអញ្ចឹងបងប្អូនដែលកើតឆ្នាំវើកបើស្ដាប់ឮហើយកែចរិតផងកុំឆ្នាស់ពេកបាទបាទស្រីស្រីដែលកើតឆ្នាំវើកបើស្ដាប់ឮកុំកែចរិតទៅបើឆ្នាស់បើឆ្នាស់កែទៅសម្រួមចិត្តទៅណាបាទប៉ុន្តែវាពិបាកវាវេទនាបើសាអីបើសាតើវាមានកម្មស្រីឆ្នាំវើកហ្នឹងណាគ្នាបំប្រឹងរកស៊ីងាប់មកជីវិតហ្នឹងវាពឹងកម្លាំងញើសឈាមគេមិនបានណាចម្លើយឆ្លើយថាវាគ្មានប្តីណាគេមកចិញ្ចឹមណាបាទវាអត់មានប្តីណាមកចិញ្ចឹមគេវាអត់មានប្តីណាមកជួយគេបំប្រឹងរកងាប់ដូចខ្លះគេថាប្រុសក៏ខ្លួនឯងស្រីក៏ខ្លួនឯងណាបាទអញ្ចឹងគឺត្រូវពិបាកបន្តិចហើយអញ្ចឹងបានខ្ញុំតែងតែនិយាយថាបើខ្ញុំឲ្យមានកូនខ្ញុំមិនយកកូនឆ្នាំរោងទេស្រីបើខ្ញុំឲ្យចង់បានកូនស្រីខ្ញុំមិនឲ្យយកឆ្នាំវើកទេឆ្នាំរោងទេព្រោះស្រីទាំងអស់ហ្នឹងសិតស្រីមានកម្មហេតុអីបានថាស្រីមានកម្មវានៅស្ងៀមអត់កើតទេត្រូវតែប្រឹងរកស៊ីប្រឹងតែធ្វើការប្រឹងតែធ្វើមុខចំនួនជួញដូរបានមកកាក់កោបបានមករីកចម្រើនអញ្ចឹងបងប្អូនកូនក្មួយត្រូវដឹងណាបងប្អូនចង់បានប្រពន្ធគឺឆ្នាំអីខ្លះហើយបាទបាទឆ្នាំវើកហើយនឹងឆ្នាំរោងបន្ទាប់មកទៀតស្ត្រីដែលកើតនៅឆ្នាំថោះបាទស្ត្រីដែលកើតឆ្នាំថោះក៏ជាស្ត្រីដែលប្រកែកដែរក៏ជាស្ត្រីដែលឆ្លាតដែរអញ្ចឹងខ្ញុំនិយាយរួមហ្មងទៅបងប្អូនណាពីព្រោះវាគ្មានខុសគ្នាអីប្រមាណទេបើចង់បានប្រពន្ធបងប្អូនគួរយកប្រពន្ធឆ្នាំរោងគួរយកប្រពន្ធឆ្នាំវើកគួរយកប្រពន្ធឆ្នាំថោះគួរយកប្រពន្ធឆ្នាំជូតគួរយកប្រពន្ធឆ្នាំរកាអញ្ចឹងអ្នកដែលកើតឆ្នាំអ្នកដែលចង់បានប្រពន្ធណាប៉ុន្តែមិនមែនថាឲ្យយើងទាំងអស់គ្នាទៅមើលយកប្រពន្ធឆ្នាំទាំងអស់ហ្នឹងទេខ្ញុំប្រាប់ចង់យកប្រពន្ធដែលប្រកែចង់យកប្រពន្ធដែលឆ្លាតចេះរកស៊ីគឺបងប្អូនយកឆ្នាំទាំង5ហ្នឹងទៅមានឆ្នាំវើកមានឆ្នាំលកាមានឆ្នាំថោះមានឆ្នាំជូតហើយនិងឆ្នាំរោងថោះជូតលកាវើករោងស្រីឆ្នាំទាំង5ហ្នឹងសិតតែកំពូលស្ត្រីយកទៅបាទគឺអត់ចេះដេកស៊ីកម្លាំងប្តីទេចេះរោប្រឹងរោចេះទុកចេះដាក់ចេះរោស៊ីចេះចាត់ចេះចែងចេះខ្នះចេះខ្នែងអត់ពឹងកម្លាំងញើសឈាមប្តីទេហើយអ្វីដែលខ្ញុំយកមកនិយាយហ្នឹងមិនមែនថាស្ត្រី5ឆ្នាំនឹងប្រកែរោស៊ីប្រកែទុកប្រកែដាក់អីទេហើយស្ត្រីឆ្នាំផ្សេងគឺសុទ្ធតែស្ត្រីដែលមិនប្រកែអត់ទេប៉ុន្តែភាកច្រើនភាកច្រើនណាស្ត្រីដែលកើតឆ្នាំថោះឆ្នាំរោងឆ្នាំជូតឆ្នាំរកាឆ្នាំថោះហ្នឹងគឺស្ត្រីឆ្នាំទាំង5ហ្នឹងគឺពួកគាត់សុទ្ធតែប្រកែពួកគាត់សុទ្ធតែខិតខំប្រឹងប្រែងហើយបាទប្រកែរោស៊ីហើយហើយខិតខំហើយប៉ុន្តែស្រីទាំង5ឆ្នាំហ្នឹងវាប្រកែហើយទន្ទឹមនឹងអាប្រកែហ្នឹងវាក៏មានចំណុចខ្សោយដែរទី1អត់ត្រូវប្តីទី2ការងារផ្ទះគឺមិនសូវជាប្រកែអីហ្មងនេះណាហើយមិនមែនគាត់អត់ប្រកែទេគឺគាត់មិនសូវរវល់ដោយសារគាត់ខំប្រឹងរកស៊ីហត់ហើយអីហើយហើយមកគិតគូររឿងការងារផ្ទះទៀតអាហ្នឹងអត់សូវប្រកែទេប៉ុន្តែបើការងាររកស៊ីលក់ដូរប្រកែណាអត់ពឹងកម្លាំងញើសឈាមយើងទេអញ្ចឹងបងប្អូនណាបាទប៉ុន្តែបងប្អូនណាបើសិនជាខ្លួនឯងរឹងមាំដែរខ្ញុំរីខមមែនណាកុំយកប្រពន្ធឆ្នាំទាំង5ហ្នឹងពីព្រោះនាងឆ្នាំទាំង5ហ្នឹងស្រីឆ្នាស់ឆ្នាស់បាទឆ្នាស់ណាវាមិនត្រូវយើងទេហើយបើចង់យកប្រពន្ធមកឲ្យត្រូវយើង
បើចង់យកប្រពន្ធមកឲ្យគោរពយើងគឺបើយកស្ត្រីទាំង5ឆ្នាំហ្នឹងគឺចប់ហើយចាប់ឆ្នោតខុសហើយបងប្អូនអត់គោរពយើងទេឆ្នាស់ណាស់យើងថាឲ្យមួយម៉ាត់ថាឲ្យយើង2 3ម៉ាត់វិញបាទអញ្ចឹងព្រោះគេមនុស្សគេអួតគេអាងថាអញរោស៊ីដាអញមិនខ្លាចឯងអាអញ្ចឹងបានមេម៉ាយច្រើនហ្នឹងបាទឆ្នាំមើលបងប្អូនស្រីមេម៉ាយភាកច្រើនឆ្នាំរោងស្រីមេម៉ាយភាកច្រើនឆ្នាំថោះស្រីមេម៉ាយភាកច្រើនឆ្នាំជូតស្រីមេម៉ាយភាកច្រើនឆ្នាំរកាស្រីមេម៉ាយភាកច្រើនឆ្នាំរោងទៅណាហេតុអីបានមេម៉ាយដោយសារគេអួតថាអញប៉កែរោស៊ីដែរអញប៉ុណ្្នឹងដែរមើលតែប្តីចោលសៀតលេងក្បាលចោលអាមើលតែឯងលេងល្បែងលេងក្បាលចោលមើលតែឯងមានស្រីលេងក្បាលចោលមើលតែឯងផឹកស្រីច្រើនអញលេងក្បាលចោលដោយសារអញមិនត្រូវអញឆ្លាតអញរោស៊ីដែរហើយស្ត្រីផ្សេងហេតុអីបានមិនមេម៉ាយដោយសារអីដោយសារតែគាត់អត់រោស៊ីអីរួមនៅដោយសារប្តីចិញ្ចឹមហើយកាលណាលេងប្តីទៅគ្មានអាណាចិញ្ចឹមចឹងទ្រាំនៅទៅលេបថ្មលេបគ្រោះទៅទូលផែនដីទៅចឹងណាបាទចឹងប៉ុន្តែពេលខ្លះយើងឃើញអូយហេតុអីបានគាត់នឹងប្តីធ្វើបាបប្តីលេងល្បែងប្តីបំផ្លាញប្តីមានស្រីប្តីអត់រោស៊ីអីហេតុអីបានគាត់នៅតែយកទៀតដោយសារវាមានគុណវិបត្តិនៅក្នុងខ្លួនណាលេងប្តីទៅបានអាចចឹងណោសង្គមមិនឲ្យតម្លៃព្រោះសង្គមមួយចំនួនគេមិនឲ្យតម្លៃស្រីប្តីពីរស្រីមេម៉ាយទេបាទចឹងណាហើយទី3វាខ្មាស់ញាតខ្លាចគេនិយាយដើមហ្នឹងហើយអាខ្មាស់ញាតអាខ្លាចគេនិយាយដើមអាខ្លាចគេមិនឲ្យតម្លៃអាខ្លាចអត់មានអ្នកចិញ្ចឹមនឹងបានប្តីវាយរហូតតាំងពីអាយុ20ដល់អាយុ50ដល់អាយុ60ដល់អាយុ70ហ្នឹងណាបាទប៉ុន្តែបងប្អូនបើបានប្តីប្រើអំពើហិង្សាអានឹងពិបាកហើយបាទលែងចោលទៅកុំយកហើយបើបានប្តីផឹកស្រាអានឹងមិនបាច់លែងទេព្រោះវាគង់ឆាប់ស្លាប់ទេដោយសារកាលណាទៅផឹកច្រើនវាឈឺកាលណាផឹកច្រើនទៅឈឺអានឹងឆាប់ស្លាប់ហើយមិនបាច់ចាំទៅឆ្លោះគ្នាទេបាទអ្នកខ្លះមករកគ្រូលោកគ្រូជួយបណ្ដាយខ្ញុំផងមើលប្តីខ្ញុំផឹកស្រារហូតម៉ោង3ម៉ោង4ភ្លឺបានមកផ្ទះពេលខ្លះដាច់យប់អូយលោកគ្រូជួយបណ្ដាយខ្ញុំឲ្យលែងដាច់មកខ្ញុំលែងដាច់ទេប៉ុន្តែប្តីខ្ញុំផឹកលោតបាទផឹកឯងរាល់ល្ងាចផឹករាល់យប់ម៉ោង4ម៉ោង5ភ្លឺបានមកដល់ផ្ទះផឹករហូតខ្ញុំថានាងអាបាច់បណ្ដាយទេប្តីឯងម៉ាក់ម៉ាក់នឹងអញវាយតែ2ឆ្នាំទៀតនឹងទៅហើយខ្ញុំនិយាយលេងណាបណ្ដាយធ្វើអីបើវាផឹកលេងស្រាប់តែរាល់យប់អញ្ចឹងផឹករាល់យប់ហើយម៉ោង5ម៉ោងអីបានមកអញ្ចឹងបាទម៉ោង5ម៉ោងអីបានមកអញ្ចឹងដោយសារអីបាទដោយសារអីអីបានខ្ញុំនិយាយមិញហ្នឹងដោយសារខ្ញុំមិនអោយលេងដោយសារយើងបានអីនឹងអរិយនៅមួយគ្នាយូរបើផឹកសវឹងជិះម៉ូតូតាមផ្លូវយប់ប្រឡប់ហ្នឹងបើបុកគល់ឈើបើបុកធុងផ្លូវក៏កុងតឺន័រដែរណែអើបើផឹករាល់យប់អីសវឹងរាល់យប់អីផឹករាល់យប់អីសវឹងរាល់យប់អីម៉ោង4ម៉ោង5ភ្លឺជីមកម៉ោង1ម៉ោង2ភ្លឺអាហ្នឹងកំពុងសវឹងហើយហើយកាលណាទៅសវឹងចេញមកគ្មានដឹងអីទេតិចធុងផ្លូវបន្តិចអឺគុលកសេចហើយលោកគ្រូឲ្យខ្ញុំខឹងប្តីខ្ញុំឲ្យទៅផឹកសវឹងគឺទេទៅមិនលើកមកវាបាត់ទូរស័ព្ទខ្ញុំធ្វើមិនតែតាមកូនណាដោនឡូតអេបព័ត៌មានអាគេ live ផ្ទាល់ hot new យប់ទៅណាស្អីសវណ្ណរឹកភីស្អីណាទេប៉ុនទេអីទៅអាពួកហ្នឹងគេ live គ្រប់រឿងចឹងពីអូនឯងមិនបាច់ចាំទៅខ្វល់ទេមើលតែបាត់ប្តីម៉ោង1ម៉ោង2យប់ឃើញវាមកទេមចូលពីអូនឯងមើលព័ត៌មានទាន់ហេតុការទៅណាព្រោះពួកហ្នឹងគេ live គ្រោះថ្នាក់ចរាចរណ៍ព្រោះពួកហ្នឹងគេ live អំពីអ្នកស្អីចឹងទៅមើលទៅបើទេមចូលទេម៉ោង2ភ្លឺវាមិនទាន់មកផ្ទះមិនបាច់ទេទៅទេអង្គុយមើល hot new ណាទេប៉ុនទេអីទៅមើលទៅណាធៀមទឹកចិត្តទុកទៅវានៅយូរទេហើយវានៅមិនយូរបើផឹកដល់ម៉ោង3ភ្លឺអីមកវិញសង្វឹងធ្លាក់ភ្នែកអញ្ចឹងបើកឡានជិះម៉ូតូវាមានគ្រោះថ្នាក់
ណែហើយបងប្អូនគ្រូថ្នាក់ទេទៅពេទ្យក៏ស៊ីសួតស៊ីថ្លើមស៊ីប្រមាថអស់ដែរអញ្ចឹងឯងមិនទៅខ្វល់ចង់លេងទៅអីទេបណ្ដោយទៅតាមនឹងទៅណាហើយនារីនារីទាំងអស់បើសិនជាគ្រប់ត្រូលនៅខ្ញុំនិយាយថាគ្រូមហាជុំនិយាយត្រូវជួយឲ្យបេះដូងម្នាក់មួយម្នាក់មួយមកបាទអាបបប្តីផឹករាល់ថ្ងៃហ្នឹងហើយផឹកមួយយប់មួយយប់ដាច់យប់ហ្នឹងទីមួយអាយុខ្លីអាយុខ្លីដោយសារអីដោយសារឈឺដោយសារឈឺហេតុអីបានឈឺអាទៅផឹករាល់ថ្ងៃវាមិនឈឺអាទី2មានអីក្រៅពីគ្រូថ្នាក់ចរាចរណ៍ទេហេតុអីអង្គគ្រូថ្នាក់ចរាចរណ៍ដោយសារតែគាត់ផឹកពេកផឹកពេកទៅស្វឹងស្វឹងយប់ឡើងជិះទៅបើកបោក្នុងគ្រឿងស្វឹងប៉ុន្តែគេក៏អីចឹងទៅប៉ុន្តែឥឡូវនេះវាគេមិនឲ្យផឹកដល់យប់ទៀតទេដោយសាររដ្ឋអំណាចគេដាក់ប៉ូលីសចាប់បាទគេដាក់ប៉ូលីសចាប់ចាប់អ្នកដែលស្វឹងហ្នឹងណាអ្នកដែលផឹកហ្នឹងប្រកែផឹកពេកចាប់លបឿនណែហើយបើវាស្វឹងទៅវាជិះទៅបុកគល់ឈើបុកធ្រូងផ្លូវងាប់តែឯងអត់អីទេវាទៅងាប់ដល់អាគេអ្នកដែលគ្នាជន់រងគ្រោះដឹងអីនោះបាទអញ្ចឹងបានរដ្ឋាភិបាលគេកំណត់ឲ្យចាប់លបឿនអ្នកផឹកហ្នឹងអានឹងសមមុខអីបាទចាប់លបឿនស្អីគ្រឿងស្វឹងអ្នកខ្លះខឹងគេខឹងគេថាហេតុអីបានគេចាប់ហេតុអីបានគេត្រួតពិនិត្យគ្រឿងស្វឹងអានឹងគេត្រូវត្រួតពិនិត្យគេត្រូវចាប់អីព្រោះគេខ្លាចយើងផឹកហើយបងប្អូនឃើញហ្នឹងគ្រោះថ្នាក់ចរាចរណ៍ងាប់ហើយអាខ្លួនឯងស្វឹងតែឯងទេបុកងាប់តែឯងទៅមកជុំវាទៅបុកគេងាប់4 5នាក់នោះវាអយុត្តិធម៌ណាចឹងបានរដ្ឋាភិបាលគេឲ្យយើងទៅឲ្យប៉ូលីសចរាចរណ៍ទៅចាប់អ្នកដែលផឹកស្វឹងផឹកអីពីនៃឲ្យធន់ធ្ងន់ណានឹងយើងគ្រប់ត្រូលបាទយើងកុំបន្ទោសណាហើយយើងជាពលរដ្ឋល្អយើងមានតែសិទ្ធិម្យ៉ាងយើងគោរពច្បាប់ទៅច្បាប់ហាមអីយើងហាមនឹងទៅណាចឹងទៅហើយបើយើងអត់ខុសយើងខ្លាចអីកូនហើយក៏បងប្អូនហើយដូចខ្ញុំចឹងខ្ញុំជិះឡានទាំងយប់អត្រៀបស្មានណាក៏ខ្ញុំខ្លាចដែរចង់អ្នកឯងហៅចាប់គ្រឿងស្វឹង100អ្នក200អ្នកក៏ខ្ញុំចូលឲ្យចាប់ដែរខ្ញុំខ្លាចទេដោយសារអីដោយសារខ្ញុំអត់ផឹកខ្ញុំអត់ចេះផឹកចឹងគេធ្វើគេមិនមែនធ្វើតម្រូវទៅយើងមួយណាបងប្អូនច្បាប់គេធ្វើតម្រូវឲ្យមកស្រុកខ្មែរអ្នកណាគេគោរពអ្នកណាគេល្អអ្នកណាគេអីចឹងទៅតាមនឹងទៅណាបងប្អូនណាបាទចឹងបងប្អូនខ្ញុំប្រាប់ទៅថាបើមានប្តីមានស្រីអានឹងគួរពិចារណាលែងចោលបាទចូលអាក្រក់ឲ្យលែងចោលទៅតងខ្លួននៅក្មេងអាងរោប្តីបានមួយទៀតប៉ុន្តែបើបានប្តីផឹកស្រាហើយដាច់យប់ឲ្យមិនបាច់លែងទេទុកឲ្យមេម៉ាយតិចតិចជុំទៅកុំឲ្យមេម៉ាយក្រៅក្ហាយមនុស្សដែលលែងគ្នាគេហៅមេម៉ាយក្រៅក្ហាយប៉ុន្តែបើព្រាត់គ្នាដោយការស្លាប់គឺគេហៅតិចតិចជុំហើយអញ្ចឹងបើផឹករាល់យប់ហើយម៉ោង2បានចូលផ្ទះហើយដាច់យប់ឲ្យមួយខែដាច់40ថ្ងៃហើយអានឹងគឺមិនបាច់ទៅលែងទេកូនទ្រាំតែ2ឆ្នាំទៀតហ្នឹងគឺតិចតិចជុំឯងហ្មងណាមិនបាច់ទៅរកគ្រូបណ្ណាយទេបាទនាំខាតពេលទេតិចទៀតទៅគឺទៅឯងហ្មងហេតុអីទៅឯងតែផឹករាល់យប់ពេកគឺបើមិនទឹកដូងផ្អែមក្រិនថ្លើមអស់សួតអានឹងស្លាប់ហើយហើយបើមិនទឹកដូងផ្អែមក្រិនថ្លើមអស់សួតផឹកស្វឹងជីឡានទៅគ្រោះថ្នាក់ចរាចរណ៍អានឹងក៏ឆាប់ស្លាប់ដែរអញ្ចឹងកុំខ្វល់ណាអើប៉ុន្តែគ្រោះថ្នាក់ចរាចរណ៍វាមិនស្លាប់វាទៅជាពិការទៅវារងទុកដល់គេទៀតណាជឿតាមគ្រូមហាជុំប្តីផឹករាល់យប់គ្រូឲ្យលែងនៅឥឡូវឃើញហើយវាខ្វន់បាត់ហើយលោកគ្រូអើយខ្ញុំនឹងធ្វើមិនទេថាអើតស៊ូទៅបុណ្យកុសលយើងសាងមកប៉ុណ្ណាយើងធ្វើប៉ុណ្្នឹងទៅអញដឹងដែរកូនបាទអញ្ចឹងខ្ញុំនិយាយមកនេះគឺខ្ញុំនិយាយមកហើយខ្ញុំមិនមែនថាស្ត្រីដែលក្រៅពីឆ្នាំរោងស្រីដែលក្រៅពីឆ្នាំថោះស្រីដែលក្រៅពីឆ្នាំជូតស្រីដែលក្រៅពីឆ្នាំវោកសត្វតែស្រីមិនល្អទេអត់ទេគេល្អដូចគ្នាប៉ុន្តែខ្ញុំជំរើសយកមកជារួមនឹងសម្រាប់ស្ត្រីដែលឆ្នាំទាំង5ហ្នឹងដែលបងប្អូនណាដែលខ្ជិលទៅយកប្រពន្ធឆ្នាំហ្នឹងទៅគឺលែងខ្ជិលហើយដោយសារនាងអស់ហ្នឹងឆ្នាស់អញ្ចឹងវាគ្មានឲ្យឯងដេកស្រួលទេណាវាជេរបិចោឯងឲ្យធ្វើការឲ្យរោស៊ីហីអញ្ចឹងប្រកែស្រីទាំងអស់ហ្នឹងអញ្ចឹងយកទៅណាបងប្អូនណាបាទគឺនឹងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនកាក់កោបហេងហេងហើយហើយខ្ញុំអត់ដឹងថាស្អែកហ្នឹងគេឈប់ពីណាស្អែកហ្នឹងថ្ងៃ1មិថុនាទិវាពលកម្មអន្តរជាតិអញ្ចឹងគេត្រូវឈប់សម្រាកមួយថ្ងៃថ្ងៃបុណ្យណា
ទឹបនឹងទឹបនឹងបើកឡងគយេមើលថាខ្លាចខ្ញុំច្រឡំថ្ងៃសុខបើកទឹកគេថាថ្ងៃឈប់សម្រាកអញ្ចឹងស្អែកបានឈប់មួយថ្ងៃបងប្អូនកូនក្មួយដែលជាមន្ត្រីរាជការអីអ្នករោស៊ីអីអាហ្នឹងគឺបានឈប់ហើយគាត់បានសុបាយគាត់បានរីករាយគាត់បានសុខសុបាយត្រជាក់ចិត្តហើយណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយចង់បានប្រពន្ធត្រូវដឹងបើចង់បានប្រគុណបើចង់បានប្រពន្ធឆ្លាតហើយប៉ាកែរ៉ូស៊ីត្រូវដឹងពីចំណុចខ្វះខាតរបស់គាត់ផងគឺគាត់ឆ្នាស់ហើយគាត់មិនត្រូវយើងទេហើយការងារផ្ទះគាត់មិនសូវប៉ាកែទេអាហ្នឹងបើធ្វើប៉ុណ្ណឹងបានយកទៅហើយបើសិនជាចង់បានប្រពន្ធស្លូតឲ្យគេត្រូវយើងឲ្យគេអំបយើងអាហ្នឹងបងប្អូនទៅយកប្រពន្ធក្រៅពីឆ្នាំរោងក្រៅពីឆ្នាំថោះក្រៅពីឆ្នាំលកាក្រៅពីឆ្នាំជូតទៅណាព្រោះអ្នកដែលកើតក្រៅពីឆ្នាំរោងក្រៅពីឆ្នាំលកាក្រៅពីវើកក្រៅពីជូតក្រៅពីថោះគឺភាកច្រើនស្ត្រីដែលចេះទ្រាំដោយសារអីគាត់ទ្រាំគាត់ត្រូវយើងប៉ុន្តែគាត់ដឹងពីចំណុចខ្វះខាតរបស់គាត់ដែរគាត់ត្រូវគាត់ឆ្លាតគាត់ប្រកែកការងារផ្ទះគាត់ចេះរិះថាំគាត់ចេះទុកដាក់ប៉ុន្តែគាត់អត់ចេះរោស៊ីទេណាមួយចំនួនណាប្រយ័ត្នអ្នកដែលកើតឆ្នាំកុលប្រកែរោស៊ីហងថ្ងៃប្រឹងហើយលោកគ្រូមហាជុំអត់និយាយចូលមកជេរគ្រូទេណែអញឆ្នាំកុលអញប្រកែចងប់ខ្ញុំមិននិយាយទាំងអស់ទេខ្ញុំនិយាយមួយចំនួនទេណាខ្ញុំនិយាយមួយចំនួនទេអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ធ្វើការពិចារណាហើយក៏ត្រេះរិះទៅបាទហើយបើជឿទេក៏ជឿទៅហើយបើមិនជឿទេក៏ហីទៅខ្ញុំមិនថាអីទេណាបងប្អូនណាបាទហើយបើពេញចិត្តនឹងការនិយាយរបស់ខ្ញុំសូមឲ្យបងប្អូនជួយแชร์ផងសូមឲ្យបងប្អូនជួយแชร์ផងណាបងប្អូនណាបាទជួយแชร์ទៅនាំលៀបនាំសំណាងនាំជោគនាំជ័យនាំសេរីសួស្តីចូលដល់ក្រុមគ្រួសារបងប្អូនកូនក្មួយខ្លះគាត់មានបញ្ហាព្រួយគាត់ខ្វល់ខ្វល់រឿងអីខ្វល់រឿងប្តីអត់ស្រឡាញ់ប្តីមានស្រីប្តីនិយាយមិនស្ដាប់ធ្វើអីប្តីមិនសូវកាក់កបធ្វើអីប្តីមិនយល់ចិត្តបងប្អូនបើសិនជាមានរឿងបែបហ្នឹងគ្រួសារមិនយល់ចិត្តគ្នាប្តីមានស្រីមានអីហ្នឹងបងប្អូនអាចជឿទឹកអប់លោកគ្រូបានទឹកអប់នេះគឺជាទឹកអប់គូស្នេហ៍បងប្អូនណាបាទពណ៌ខ្មៅប្រុសអ្នកប្រើពណ៌សស្រីអ្នកប្រើណាអញ្ចឹងបងប្អូនណាដែលមានបញ្ហាប្តីនិយាយមិនស្ដាប់ប្តីមានលុយមិនឲ្យកាន់ប្តីមិនសូវយល់ចិត្តប្តីមានស្រីរត់ចោលយើងប្តីមិនវិលវល់សោះអង្គើយមួយយើងបងប្អូនជឿទឹកអប់គូស្នេហ៍នេះយកទៅបាញ់ពណ៌សបាញ់ខ្លួនឯងពណ៌ខ្មៅឲ្យប្តីបាញ់ក្រោយពីបាញ់ហើយគឺបងប្អូននឹងមានភាពផ្អែមល្ហែមល្អុកល្អឿនមកវិញហើយអញ្ចឹងទឹកអប់គូស្នេហ៍នេះបងប្អូនត្រូវការជឿយើងមានប៉ុន្តែមានតិចទេបងប្អូនឥឡូវនេះខ្ញុំមានប្រមាណជា10គូទេ10ឈុតទេអញ្ចឹងបងប្អូនណែចង់បានទឹកអប់គូស្នេហ៍នេះជឿទៅអត្ថប្រយោជន៍គឺប្រកែជួយឲ្យក្រុមគ្រួសារប្តីប្រពន្ធយើងស្រឡាញ់គ្នាជួយឲ្យក្រុមគ្រួសារយើងនឹងមានសុភមង្គលបបប្តីនឹងវាមានលុយហើយវាកាន់វាមិនឲ្យយើងវាមិនល្បីឲ្យយើងបើកប្រាក់ខែមកមិនឲ្យយើងលួចលាក់ពីយើងប្តីនឹងមានស្រីលួចញ៉ៃទូសັບលួចឆាតលួចអីមានស្រីញីក្បត់យើងអីយើងមិនចូលផ្ទះសោះអង្គើយមួយយើងមកយប់ម្ដាយប៉ះយើងមកខែម្ដាយប៉ះយើងម្ដាយរវល់មួយយើងមិនមើលមុខយើងបងប្អូនជឿទឹកអប់លោកគ្រូមហាជុំយកទៅប្រើធានាថាបងប្អូននឹងទទួលបានភាពលៀបសំណាងមកវិញហើយជាពិសេសបងប្អូននារីនារីក្មួយក្មួយដែលមានគូកំណាំងដែលគេថែរក្សាបីបាច់ជើងអីចឹងណាបាទហើយគេយើងមិនសូវរវល់មួយយើងគេមិនសូវប្រគល់លុយកាក់ឲ្យយើងបងប្អូនក៏អាចជាវនៅទឹកអប់គូស្នេហ៍នេះយកទៅបាញ់ដើម្បីផ្ដល់នៅលៀបសំណាងជូនដល់ខ្លួនវិញផងអញ្ចឹងទឹកអប់នេះប្រកែស័ក្តិសិទ្ធណាបងប្អូនណាបាទខ្ញុំបានប្រសិទ្ធីយ៉ាងត្រឹមត្រូវខ្ញុំបានប្រសិទ្ធីយ៉ាងត្រឹមត្រូវហើយប្រើពេលយូរដើម្បីឲ្យបងប្អូនយកទៅប្រើប្រាស់ហើយមានលៀបមានជ័យលុយហូរចូលធ្វើអីបានកាក់កបចឹងទឹកអប់នេះគឺប្រកែហើយក៏ជួយឲ្យបងប្អូនមានលៀបមានសំណាងហូរចូលដែរចឹងអ្នកណាចង់បានទឹកអប់នេះអាចជាវបាននៅក្នុងផេកឬមួយក៏អាចឆាតចូល Telegram ដែលមានលេខ0994068637129 2938ចឹងលេខទាំងពីរខ្សែនេះលោកអ្នកអាចតាក់ទង Telegram បានឬមួយក៏លោកអ្នកអាចទេតាមលេខ071
22 75 88ណាលោកអ្នកអាចតំណាក់តំណងឆាតចូលពេកដើម្បីជៀវនៅទឹកអបគូស្នេហ៍នេះយកទៅប្រើដើម្បីឲ្យលោកអ្នកមានលៀបមានជ័យបានសុខបានសុបាយអញ្ចឹងបងប្អូនអាចចង់បានឆាតចូលពេកណាប្តីយើងដែលសោះអង្គើយដាក់យើងប្តីយើងដែលមានស្រីប្តីយើងដែលធ្វើបាបយើងប្តីយើងដែលឈ្លោះយើងប្តីយើងដែលរករឿងយើងគឺនឹងត្រឡប់មកស្រឡាញ់យើងត្រឡប់មកជួយយើងវិញហើយហើយទឹកអបនេះខ្ញុំព្រីសេវាដឹកណាបើបងប្អូនជៀវមួយគូបើបងប្អូនជៀវតែមួយខាងអានឹងគឺបងប្អូនជួយចេញសេវាខ្លួនឯងផងណាអញ្ចឹងបងប្អូនណាចង់បានអាចជៀវបានទឹកអបគូស្នេហ៍នេះគឺប្រកែកស័ក្តិសិទ្ធិមែនទែនហើយប្រសិទ្ធីដែលផ្ទាល់លោកគ្រូមហាជុំហើយប្រសិទ្ធីនឹងមិនយកមកផ្លុំមកផែនទេណាបងប្អូនណាបាទគឺយើងបានប្រសិទ្ធីត្រឹមត្រូវតាមក្បួនតាមថ្នាក់យ៉ាងប្រពៃថ្លៃថ្លាយ៉ាងត្រឹមត្រូវជាទីបំផុតអញ្ចឹងកាលណាតែបងប្អូនណាចង់បានបងប្អូនអាចឆាតចូលក្នុងពេកនឹងទៅបាទដើម្បីឲ្យមានលៀបមានជ័យដើម្បីឲ្យហេងដើម្បីឲ្យកាក់កោកជាពិសេសដើម្បីឲ្យប្តីប្រពន្ធយើងនឹងស្រឡាញ់យើងឲ្យយល់គ្នាឲ្យបានលុយអីយល់ចិត្តគ្នាអញ្ចឹងណាបាទហើយជាពិសេសអ្នកដែលតាមស្រឡាញ់គេយូរស្រឡាញ់អត់បានអីអាចយកទឹកអបលោកគ្រូយកទៅប្រើប្រាស់បាញ់ទៅគឺនឹងបានល្អមកវិញហើយកាក់កោកមកវិញណាបងប្អូនណាបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់បងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានឹងគួរជៀវនៅទឹកអបគូស្នេហ៍នេះយកទៅបាញ់ណាបាទយកទៅបាញ់បាទអញ្ចឹងបងប្អូនណាចង់បានអាចជៀវបានទឹកអបគូស្នេហ៍ហ្នឹងគឺប៉ាកែបាទប៉ាកែមែនតើណាខ្ញុំមិនអួតទេបើបងប្អូនណាចង់បានក៏ឆាតចូលក្នុងភេកទៅបងប្អូនណាបាទហើយបន្តមកទៀតបងប្អូនកូនក្មួយអ្នកណាដែលរៀសីធ្លាក់បាទអ្នកណាដែលរៀសីធ្លាក់ណាបងប្អូនណាបាទអ្នកដែលរៀសីធ្លាក់ហ្នឹងគឺសំដៅទៅលើអ្នកណាដែល2 3ឆ្នាំចុងក្រោយហ្នឹងគឺធ្វើអីអត់សូវបានកាក់កបធ្វើអីអត់សូវបានរីកចម្រើនធ្វើអីចេះតែមានបញ្ហាកើតឡើងធ្វើអីចេះតែមានរឿងចូលមករហូតអត់បានកាក់កបឯលុយអត់សល់រហូតអីក៏អត់បានដែរបិទមកគេរហូតមានតែរហូតក្រគេរហូតកើតឯងតែរហូតអត់កើតធ្វើអីក៏អត់សូវកាក់កបដែរជាពិសេសបងប្អូនអាចសម្គាល់មើលបរិយស័យយើងដាក់បងប្អូនដឹងហ៎ចាប់ពីចូលឆ្នាំខ្មែរមករហូតម្ដងថ្ងៃហ្នឹងកន្លះខែរហូតអីក៏អត់បានចាក់ឆ្នោតក៏ចាក់មិនត្រូវរហូតអីក៏រហូតបានធ្វើអីក៏មិនសូវបានកាក់កបដែរអានឹងបានន័យថារិស័យរបស់យើងធ្លាក់ដល់សូន្យហើយអញ្ចឹងយើងត្រូវតែធ្វើម៉េចយើងត្រូវតែបើកពន្លឺរិស័យយើងឡើងវិញអញ្ចឹងបានន័យថារិស័យយើងធ្លាក់ដល់សូន្យដោយសារអីដោយសារពេលខ្លះវាធ្លាក់ដោយវាដោយខ្លួនឯងទី2វាមានការខុសទាស់ដោយប្រការណាមួយទី3វាមានអ្នកចិត្តខាងឬមួយអ្នកដែលធ្លាប់បំពេញការងារមួយយើងនឹងចំណែនលិនទាឈ្នានេះយើងធ្វើបាបយើងធ្វើឲ្យយើងនឹងវាងងឹតសូន្យសងធ្វើឲ្យរិស័យយើងធ្លាក់ដល់បាបចឹងបងប្អូនកូនក្មួយដែលជួបនៅរឿងបែបហ្នឹងរយៈពេល3ឆ្នាំជាប់គ្នាធ្វើអីអត់កាក់កប់ធ្វើអីអត់រីកចម្រើនលុយរកបានទៅកាន់តែក្រទៅក្រទៅក្រទៅលំបាកទៅលំបាកទៅលុយដែលមានហើយគឺជាពាក់គេទៅជាពាក់គេទៅសងគេមិនចេះអស់ណាហើយពិសេសបងប្អូនមិនបាច់មើល3ឆ្នាំទៅមុខទេទៅក្រោយទេរឿងវាយូរហើយបងប្អូនសង្កល់មើលតែចូលឆ្នាំខ្មែរហើយហ្នឹងចាប់ពីចូលឆ្នាំខ្មែរហើយមកហ្នឹងគឺរយក៏មិនបានដែរកាលះខែពេញលះហេមលះហាមវេទនាកើតទុកអានឹងឯងបានន័យថារិស័យរបស់យើងគឺធ្លាក់ដល់បាតហើយអញ្ចឹងដើម្បីកែប្រែរិស័យរបស់យើងដែលធ្លាក់ដល់បាតដែលគ្មានពុនលឺរស្មីនេះឲ្យល្អឲ្យជោគជ័យឲ្យរីកចម្រើនមកវិញគឺយើងមាននៅឈុតបើករិស័យបងប្អូនណាឈុតបើករិស័យនេះគឺប្រកែមែនតើណាបាទបងប្អូនជៀងយកទៅធ្វើពិធីបើករិស័យដោយខ្លួនឯងហើយបងប្អូននឹងទទួលបានលាភសំណាងហើយបងប្អូននឹងកាក់កបហើយបងប្អូននឹងរីកចម្រើនមកវិញរាសីដែលធ្លាប់តែធ្លាក់រាសីដែលធ្លាប់តែមិនល្អរាសីដែលធ្លាប់តែមានបញ្ហាលំបាកតោកយ៉ាកយើងប្រើឈុតបើករាសីនឹងមកគឺនឹងធ្វើឲ្យយើងកាក់កបនឹងធ្វើឲ្យយើងហេងនឹងធ្វើឲ្យយើងនឹងរីកចម្រើនរុងរឿងមកវិញ
ចឹងបងប្អូនលោកអ្នកដែលកំពុងតាមដានទស្សនាហ្នឹងបើសិនជាលោកអ្នករាសីធ្លាក់ដល់បាតហើយគឺជាវឈុតបើករាសីយកទៅធ្វើពិធីដោយខ្លួនឯងទៅបាទគឺមុខអ្នកនឹងបានល្អបានជោគជ័យហើយហើយរបៀបបើករាសីនេះគឺងាយស្រួលគ្រាន់តែបងប្អូនជឿឈុតបើករាសីហ្នឹងទៅគឺបងប្អូននឹងទទួលបាននៅលាភសំណាងមកវិញយើងមានជាទៀនបងប្អូនទៀននេះគឺជាទៀនគេហៅទៀនបើកពន្លឺទៀនសុខសានរកស៊ីមានបានរក្សាទ្រព្យណា